នុញ្ញាតគោរពនឹងជំរាបសួរអស់លោកលោកស្រីអ្នកនាងកញ្ញានិងប្រិមមទាំងអស់គ្នាជាទីមេត្រីអបអរសាទរអ្នកជំនួញអនឡាញម៉ែរួយទទួលបានគោរមងារជាអង្គញាហើយប្រិមមជាច្រើនប្រកាសជាស្គាល់ហើយនិងពិតជាគូឲ្យកោតសរសើរយ៉ាងខ្លាំងដែលលោកស្រីណាណារួមហៅម៉ែរួយដែលជាអគ្គនាយិកាក្រុមហ៊ុនគ្រឿងសម្អាងរួយ Infinity Co Ltd ដែលតែងតែចំណាយថវិកាផ្ទាល់ខ្លួនច្រើនរាប់មិនអស់ដើម្បីជួយដល់សង្គមហើយថ្មីថ្មីនេះអ្នកស្រីបានធ្វើឲ្យមហាជនមានការភ្ញាក់ផ្អើលជាខ្លាំងក្រោយត្រូវបានព្រះមហាក្សត្រនៃព្រះរាជាណាចក្រកម្ពុជាប្រោះព្រះរាជាទានគោរមងារជាអុកញ៉ាកាលពីថ្ងៃទី28ខែសីហាឆ្នាំ2020កន្លងទៅបើងាកទៅមើលការងារសប្បុរសធម៌វិញក្រោយមានទ្រព្យសម្បត្តិស្ដុកស្ដម្ភហើយនោះគេតែងតែសង្កេតឃើញអ្នកលក់លេដល់ល្បីឈ្មោះលើអនឡាញរូបនេះបរិច្ចាគប្រាក់ផ្ទាល់ខ្លួនច្រើនជួយដល់សង្គមពិសេសនោះគឺអ្នកដែលមានជីវភាពក្រលំបាកចាសូមជួយរួមអបអរផងពេលនេះម៉ែរួយដែលបងប្អូនតែងតែហៅคล้ายទៅជាអង្គញាហើយពិតជាមិនសរសើរមិនបានគាត់គឺជាស្ត្រីមួយរូបដែលពោពេញទៅដោយសមត្ថភាពភាពក្លាហាននិងជាស្ត្រីឆ្នើមចាហើយតកតងនឹងពរមេនេះដែរក៏សូមបញ្ចប់តែត្រឹមនេះអរគុណបងប្អូនទាំងអស់គ្នាសូមចុច Subscribe និងរូបកណ្ដឹងដើម្បីទទួលបានពរមេនថ្មីៗជាបន្តទៀតសូមអរគុណសូមគោរពលា